អសូមគ្រប់ជំរាបសួរបងប្អូនម៉ែបងប្អូនដែលនិយមនឹងតាមដានស្ដាប់បាច់ចំណេះនឹងផ្សេងផ្សេងតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំសូមជូនព័ត៌មានក្រោមចំណងជើងថាលឹមតិចមេងនិយាយពេលមានបាក់កុំភ្លេចកំណើតបាក់កុំមើលរំលងអ្នកក្រហ្វែនបាក់ពេញចិត្តស្ដោកបាត់តារាចម្រៀងពន្លកថ្មីដែលកំពុងតែមានសន្ទុះនៃការគ្រប់គ្រងពីមហាជនលោកលឹមតិចមេងក្រោយបញ្ចប់ការប្រកួតនឹងខ្លាយជាម្ចាស់ពានបាក់ខឹមបូឌីអាយដលរដូវកាលទី4រួចបច្ចុប្បន្នកាន់តែទទួលបានប្រជាប្រិយភាពខ្លាំងតែម្ដងជាមួយពិសេសគេឃើញតារារូបនេះបញ្ចេញនៅបទចម្រៀងថ្មីផ្ទាល់ខ្លួនច្រើនជាបន្តបន្ទាប់សុទ្ធតែពីរស់បាត់ផងដែរបាទលើពីនេះទៅទៀតគេសង្កេតឃើញលោកលឹមតិចមេងកាន់តែទទួលបានការងារច្រើនសឹងតែគ្មានពេលទំនេរនោះឡើយជាមួយគ្នានេះដែរស្របពេលទំនេរពីការងារបាទហើយឃើញនៅលើបណ្ដាញសង្គមជជែកវែងញែកលើប្រធានបទអ្នកមានបាទនិងអ្នកក្រស្រាប់តែតារាចម្រៀងរូបនេះក៏បានសរសេរសារបង្ហោះនៅលើករណី Facebook តខ្លួននិយាយបាក់គុំលក់បាក់ឧត្តមគតិបោះចោលបាក់គុណធម៌ជីវិតដោយសារតែអាហារបាក់បីពេលស្អប់ភាពក្រគុំតែបាក់គុំស្អប់បាក់អ្នកក្របាក់ពេលគ្រូត្រូវបាក់ប្រឹងតែឲ្យមានតែពេលមានបាក់កុំភ្លេចកំណើតនឹងគុំមើលរំលងអ្នកក្រសម្ដីលោកលឹមតិចមេងគួរបញ្ជាក់ផងដែរថាពាក្យសម្ដីប្រមាណម៉ាត់របស់តារាចម្រៀងវ័យក្មេងរូបនេះគឺមិនសំដៅទៅលើបុគ្គលណាឡើយហើយពាក្យប្រមាណនេះវាគ្រាន់តែជាការដាស់តឿនបាទទូទៅប៉ុណ្ណោះយ៉ាងក្រោយបញ្ចេញមតិនិយាយបែបនេះរួចមានហ្វេនជាច្រើនបានគ្រប់ត្រួតនិងពេញចិត្តបាននឹងសម្ដីរបស់លោកជាខ្លាំងតែម្ដងបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមតាម like និង Subscribe កាន់ឆ្នាំរបស់ខ្ញុំបានដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា